តោះថ្ងៃនេះមកធ្វើជាមួយនឹង cake chocolate ដែលគេកំពុងល្បីហ៎បងប្អូនមានរហូតដល់5ស្រទាប់បើបងប្អូនឆ្ងល់ថាហេតុអីនំនឹងលក់ថ្លៃម៉េះកុំភ្លេចមើលឲ្យដល់ចប់វីដេអូហ្នឹងនឹងសេចង្អល់របស់បងប្អូនអញ្ចឹងជាដំបូងខ្ញុំទៅធ្វើនំពងមាន់ chocolate បងអាចទិញគេស្រាប់ក៏បានឬមកក៏ធ្វើខ្លួនឯងក៏បានដំបូងខ្ញុំបំបែកពងមាន់3គ្រាប់ប្រើម៉ាស៊ីនវាយច្របាច់ក្រូចឆ្មាដាក់អំបិលមួយចុកជាមួយនឹងស្ករ60ក្រាមខ្ញុំមកដាក់ម្ដងទាំងអស់ហើយណាយើងដាក់ម្ដងបន្តិចម្ដងបន្តិចធ្វើការកូរបដាចាក់ស្ករបដាដល់ពេលណាផ្ទៃសរបស់យើងខាប់ល្អគឺបានហើយខ្ញុំលាយប្រេងឆា2ស្លាបព្រាជាមួយទឹកដោះគោស្រស់1ស្លាបព្រាកូរចូលគ្នាបងប្អូនហើយដាក់ផ្ទៃក្រហមចូលជាមួយនឹងទឹកដោះគោនឹងចូលយើងច្របល់មួយផ្លែទៀតគឺហើយលាយម្សៅពោត30ក្រាមម្សៅមី30ក្រាមមួយនឹងម្សៅកាកាវ5ក្រាមពេលដាក់ម្សៅនេះគឺប្រយ័ត្នខ្លាំងមែនតើបងប្អូនអត់កូរខ្លាំងខ្លាំងទេណាកូរខ្លាំងពេកគឺនំយើង fail អត់បានឡើងល្អទេបន្ទាប់មកយើងដាក់អាំង170អង្សាកន្លះម៉ោងក្នុងពេលរងចាំខ្ញុំឲ្យកូកាញ៉ាំទឹកដោះគោមួយសិនដោយសារមានម៉ាក់ម៉ាក់សួរច្រើនណាស់ថាអូនកូកាញ៉ាំទឹកដោះគោអីអូនញ៉ាំទឹកដោះគោកោឡាក់របស់បារាំងនេះដែលមានអាហារូបត្ថម្ភរហូតដល់365ជួយលើបញ្ហាកាពះពោះវៀនឲ្យអូនបត់ជើងស្រួលលើការលូតលាស់ខួរក្បាលរបស់អូនធ្វើឲ្យអូនឆ្លាតលះលហួនហើយជួយឲ្យសុខភាពអូនរឹងមាំអត់ងាយជាមួយនឹងឆ្លងជំងឺទៀតទឹកដោះគោអត់មានជាតិស្ករច្រើនសាបដូចទឹកដោះម៉ាក់ធ្វើឲ្យកូនញ៉ាំទៅអត់ងាយលាកកំពង់កដោះគោនឹងអូនកូកាអត់ឆាវទេញ៉ាំម្ដងអស់ហើយតម្លៃក៏សមរម្យដែរដោយសាររសជាតិគេឆ្ងាញ់ហ៎ហើយអូនកូកាក៏ចូលញ៉ាំនំពងមាន់នេះដែរពិសេសនំដែលមានរសជាតិឆូកូឡេតគឺអូនសុំរហូត ជញ៉ាំមួយម៉ាម៉ា ញ៉ាំអីគេ ញ៉ាំនំគាត់ណា មកយើងទៅធ្វើគ្រីមឆូកូឡេតខ្ញុំរំលាយឆូកូឡេតរសជាតិដើម100ក្រាមឆូកូឡេតរសជាតិដើមនឹងមានរសជាតិល្វីងហើយលាយជាមួយនឹង whipping cream 40ក្រាមកូរឲ្យសព្វទុកមួយកន្លែងសិនណាតមកយើងចាក់ whipping cream 150មីលីលីត្រទៀតវាយឲ្យខាប់ចេញជា cream ហ្មងបងប្អូនបានចាក់ទឹកសុសឆូកូឡេតមិញចូលហើយយើងច្របល់ឲ្យសព្វដាក់ whipping cream ឲ្យត្រជាក់សិនណាយើងទៅកាត់នំម្ដងហើយនិយាយទៅនំហ្នឹងណាច្រើន step មែនតើខ្ញុំវិញខ្ញុំគិតថាប្រហែលជាឈប់ធំ step នំពងមាន់ហ្នឹងឯងញ៉ាំតទេក៏ឆ្ងាញ់ដែរមិនបាច់ធ្វើច្រើន step នំទៅហត់នំហ្នឹងមិនមែនតែប៉ុណ្្នឹងទេណាត្រូវតែលាយកាហ្វេហើយជ្រលក់ជាមួយនឹងនំធ្វើឲ្យនំទន់លីងគ្រាប់ធម្មជាតិឲ្យស្រួយហើយធ្វើ caramel បន្ថែមទៀតដើម្បីអីដើម្បីចាក់ចូលឲ្យគ្រាប់ធម្មជាតិអញ្ចឹងឲ្យវាមានរសជាតិផ្អែមហើយធ្វើនំហ្នឹងហើយខ្ញុំឈឺក្បាលហ្មងនៅក្រោមមួយស្ទាប់ហើយគ្រាប់ធម្មជាតិមួយស្ទាប់ហើយគ្រីមមួយស្ទាប់ចាក់គ្រីមពេញហើយយើងត្រូវតែទុកឲ្យត្រជាក់មួយផ្លែតសិនហើយបានរំលាយឆូកូឡេតបន្តដើម្បីចាក់ចូលនំមួយតង់ទៀតហើយឆូកូឡេតនេះខ្ញុំចាក់រៀងក្រាស់ហ่าបងប្អូនប៉ុន្តែគេធ្វើតែស្ដាងស្ដាងទេបើខ្ញុំនេះរៀងឈោដៃទៅក្រាស់ហើយត្រូវដាក់ទូទឹកកកចាំ2 3ម៉ោងអីទៀតបានបានញ៉ាំមកទីបំផុតបានញ៉ាំហើយណាយើងត្រូវរោយកាកាវមួយស្ទាប់ទៀតឲ្យដូចគេលក់អាគេគួរជាមួយនឹងគ្រាប់ធម្មជាតិពីលើទៀតប៉ុណ្ណឹងបានញ៉ាំហើយ មានអីអូនកូកាចូលចិត្តដែរតាតែញ៉ាំឡើងប្រឡាក់មាត់អស់ហើយម៉ាមីប្រើក្រដាសសាបបិផាន់ដានេះល្អប្រើណាស់សាធ្វើពីទឹកសុទ្ធបងប្អូនចង់អត់រោមមកកូកាទេទឹកមកល្មមដកចេញ។